baជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកចែករំលែកអំពីការចិញ្ចឹមមាន់បែបធម្មជាតិបងប្អូនហើយការចិញ្ចឹមនេះគឺយើងចិញ្ចឹមលក្ខណៈដីតូចតូចអញ្ចឹងបងប្អូនដែលមានដីតូចតូចណាដែលយើងមិនសូវជាមានដីធំដើម្បីប្រឡែងអញ្ចឹងបងប្អូនអញ្ចឹងបើយើងមានដីតូចតូចវាអត់សូវមានរុក្ខជាតិដុះទេបងប្អូនអញ្ចឹងយើងមានតែស្លឹកឈើស្លឹកអីបន្លែដើម្បីដាក់ឲ្យវាស៊ីអញ្ចឹងបងប្អូនសម្រាប់ការចំមាន់បែបលក្ខណៈតូចលក្ខណៈគ្រួសារបងប្អូនអញ្ចឹងដូចជាក្នុងវីដេអូខ្ញុំអញ្ចឹងគឺការចំមាន់របស់ខ្ញុំហ្នឹងគឺវាអត់មានដីទលាយបងប្អូនគឺដីតូចទេអញ្ចឹងខ្ញុំមានលឹកតលឹងខឹងបងប្អូនដើមតលឹងឃើញហ្នឹងគឺលឹកវាហ្នឹងគឺមាន់ក៏វាចូលចិត្តបងប្អូនដូចនៅក្នុងវីដេអូដែលខ្ញុំបានបង្ហាញអញ្ចឹងបងប្អូនគឺថាបេះមកគឺវាចូលចិត្តមែនតើបងប្អូនបាច់ឲ្យវាស៊ីណាអញ្ចឹងយើងមានដើមតលឹងខឹងមានដូចជាលឹកនិយាយទៅឲ្យតែលឹកឈើលឹកព្រៃបងប្អូនស្មៅលឹកបាសលឹកដលងអីហ្នឹងបងប្អូនដូចជានៅចិត្តនេះអីមានលឹកដលងចិត្តផ្ទះខ្ញុំអីមានលឹកដលងអញ្ចឹងបងប្អូនអញ្ចឹងលឹកដលងក៏វាចូលចិត្តដែរបងប្អូនមាន់ណាអញ្ចឹងយើងចំបើយើងអត់មានលឹកឈើលឹកព្រៃឲ្យវាស៊ីសោះក៏វាអត់សូវធំលឿនណាបងប្អូនមាន់ណាគឺតាមខ្ញុំចំណាំមើលគឺយើងត្រូវតែមានលឹកឈើលឹកព្រៃបន្លែវាស៊ីអញ្ចឹងបងប្អូនដូចជាមានផ្ទីមានលឹកបាសមានដលងមានលឹកលឹងខឹងនិយាយទៅឲ្យតែបន្លែបងប្អូនបន្លែដែលយើងសេះសល់អីពីលបអីយើងបាក់អីវាទៅគឺថាវាចូលចិត្តបងប្អូនគឺលក្ខណៈថាជួយបំពន់មួយផ្នែកដែរទៅលើសត្វមាន់ណាបងប្អូនកាលណាវាមានបន្លែបៃតងមានអីចឹងទៅគឺវាធន់បងប្អូនវាឆាប់ធំហើយអត់ឈឺឯមាន់ករណីវាយើងស៊ីតែចំណីឬក៏កតក់ឬក៏ស្រូវសតគឺវាអត់ឆាប់ធំបងប្អូននឹងស្គមស្រាលស្កើកចឹងណាតែបើយើងមានបន្លែបៃតងអីដាក់បន្ថែមអញ្ចឹងគឺថាវាឆាប់ធំបងប្អូននេះជាបទពិសោធន៍ដែលខ្ញុំធ្លាប់ចំប្រហែលជារយៈពេលប្រហែល2ឆ្នាំហើយកាលឆ្នាំដំបូងខ្ញុំចំវាអត់បានទេបងប្អូននិយាយទៅអត់កើតតែដល់ឆ្នាំបន្ទាប់មកទៀតបានយើងអញ្ចឹងយើងត្រូវដាក់បន្លែឲ្យវាអញ្ចឹងមានបន្លែលឹកដលងលឹកផ្ទីលឹកអីហ្នឹងចេះតែបេះមកចិត្តផ្ទះអីចឹងបងប្អូនមកលាយបោះឲ្យវាទៅមួយអាទិត្យយើងឲ្យវាស៊ីស្លឹករុក្ខជាតិទាំង2ដងអញ្ចឹងបងប្អូនមានដូចជាលឹកផ្ទីលឹកអីហ្នឹងទៅចិត្តផ្ទះហ្នឹងដែលយើងមាននិយាយទៅឲ្យតែមានលឹកឈើបងប្អូនលឹកបាសលឹកអីគឺវាស៊ីទាំងអស់ប្រហែលទឹក2ដងបងប្អូនយើងអាសាដាក់បានបើយើងសម្បូរលឹកឈើលឹកអីយើងដាក់ឲ្យច្រើនហ្នឹងទៅក៏វាល្អដែរបងប្អូនដូចមាន់អីពីមុនមកអត់សូវធំបងប្អូនដល់ពេលខ្ញុំដាក់ស្លឹកឈើលឹកអីហ្នឹងទៅលឹកដលងអីហ្នឹងទៅវាស៊ីអញ្ចឹងណាវាចូលចិត្តបងប្អូនយើងឲ្យយើងដាក់ឲ្យអញ្ចឹងណាបងប្អូនហើយយើងដាក់ស្រូវដាក់អង្គអីចឹងទៅមានគ្រាប់ពោលគ្រាប់អីចឹងដែរលាយគ្នាអញ្ចឹងបងប្អូនអានេះព្រោះវាជាការកាត់បន្ថយទៅគឺការចំណាយដែរអញ្ចឹងបងប្អូនវាស្រួលឡូវដែរទេលឹកដលងអីនៅចិត្តផ្ទះណាបងប្អូនអញ្ចឹងបើយើងចំលក្ខណៈដីតូចចឹងអត់មានដីទលាយប្រឡែងដូចតាមចកាតាមអីវាដីធំអញ្ចឹងណាប៉ុន្តែសម្រាប់ខ្ញុំចំនៅផ្ទះដីឡូអីហ្នឹងវាតូចដែរអញ្ចឹងយើងចំក៏វាអត់មានកន្លែងប្រឡែងអីធំដុំទេបងប្អូនអញ្ចឹងយើងមានតែเอาលឹកឈើលឹកព្រៃឲ្យវាស៊ីអញ្ចឹងទៅដើម្បីជួយបំពន់ឲ្យវាសាច់ល្អឲ្យវាឆាប់ធំឲ្យវាធន់ជំងឺអញ្ចឹងណាបងប្អូនអញ្ចឹងយើងចងទៅដាក់វាស៊ីចេះក៏វាបានយូរដែរបើយើងបាចទៅវាជន់ប្រឡាក់ដីអស់តែបើយើងចងខ្សែចេះក៏វាជួយទប់បានយូរដែរវាស៊ីបានយូរបងប្អូនវាអត់ប្រឡាក់ដីណាវាអញ្ចឹងវាចឹកអញ្ចឹងបានយូរបងប្អូនវាចឹកតតអស់បងប្អូនមាន់បកែចឹកណាដូចដីហ្នឹងឯងពីមុនសិតតែស្មៅដល់ពេលចំមាន់មកអស់ស្មៅអាលីងបងប្អូនវាចឹកកាយគ្មានសល់អីទេបងប្អូនអញ្ចឹងសម្រាប់វីដេអូហ្នឹងមានតែប៉ុណ្្នឹងបងប្អូនចែករំលែកប៉ុណ្្នឹងអញ្ចឹងអរគុណច្រើនបងប្អូនដែលបានជួយទូរទស្សនានិង Subscribe អញ្ចឹងបងប្អូនអរគុណច្រើនបាទ